ឲ្យគេ មីល្អ ឲ្យគេទាំង CC ទាំង Sora ណា ធ្ងន់យកហ្មងដូចសំអញហ្នឹង គាត់មើលឃើញអីមួយគាត់មើលឃើញអីមួយ ឬក៏ balance ណាមួយខូចគេមើលគ្នាលក្ខណៈមើលដូចចោលតដឹងហ្នឹងហើយយើងគាត់មកដល់អង្គុយប៉ុកអង្គុយទា នេះសុំអាត្រា balance គ្នាបាទសុំអាត្រាល្អល្អមើលមកបាទអាឌីបាទកុំត្រាស់បន្លំកៅបន្លំកៅmid lane នៅសល់ Pasha សល់ Kimi បាទឈូក៏នៅសល់យ៉ា Pasha ឈូដែរ Pasha lane ឡឈូ អូវគ្គនេះវគ្គ show វគ្គគេ show ហើយ អត់លេង គេ show off មកវាយគ្នាជាមួយវាយគ្នាវាយគ្នាដល់កហ្នឹងវគ្គហ្នឹង បាទដៃទៅដៃយកតែម្ដងជាមួយលបឿន farm របស់ Jungler ទៅពី Lancelot និង Jason Sin all in ឬ all out លបឿននៅក្នុងការរត់លុយអាចនឹងលឿនដូចគ្នានោះទេតែចាំមើលសិន Jason Sin ជើងខ្លី Lancelot balance ជើង ទោះចេញឲ្យហើយបើសិនជាចង់យកមកពី Sora តែបើសិនជាមិនចេញនោះទេគេនឹង ban ចោលហើយ mid lane មួយនេះ expert lane នេះ Divine retribution is at hand. ដឹង experience lane ដឹងអីយើងមិនដឹងមិញ balance gold lane នោះគេកោ មុនអាពេលនោះគេដាក់ last ឆេគេពេលនេះគេដាក់ banning អូពេល ban ដាក់ មាន ban banning មាន pick ដាក់ picking ping Yeah. ដល់ពេល swap ចុងក្រោយដាក់ last shake បានអូ fandom comment Onyx ឬក៏ អូ TL ស្មើគ្នា យ៉ាងទេបាទប្រហាក់ប្រហែលគ្នាទេពីរនេះ ទៅសំម្ដងគ្នាសំម្ដងទៅ ក៏តាម brand សំម្ដង brand team global liquid ប៉ុណ្ណាហ្នឹង ហើយហើយ brand team global liquid ធំណា របស់ធំណាគ្រប់ជាណា មានស្គាល់ច្រើនអាហ្នឹងមើលប្រហែលឆ្នាំប្រហែលទៅឆ្នាំមុនឯបាត់ sponsor ធំមួយប៉ុណ្ណា ដោយសារតែទឺ អឺ pro មួយនៅ Rainbow Six ឯងទំនេរពេក មកបងការជួយប្រាប់ណា អូខ្ញុំមិនដែរតែនឹកឃើញប៉ុណ្ណា រីរី Uranus Esme ដដែលឯងនឹងដកអវត្តចោលហើយមែនទេមាន Esme គួរតែទុកលេងខ្លួនឯងព្រោះតែមាន CC ឯងនឹង go late បាទ បាទពេលមាត់ប្រេះម៉េះបាទលីបាំបីតាណា ស្ងួតម៉េះលោកអើយសានជាផឹកទឹកទេអី បាទជេ ចាំ Hello TikTok ទឹកទៀត Hello TikTok សង្សារគាត់អត់ផ្ដល់សំណើមឲ្យគាត់ទេ អត់មានលីបាំដូចអីសោះឆ្ងល់ដែរខ្ញុំមានលីបាំតាមខ្លួនតែខ្ញុំភ្លេចយកមក រីរីខាខា ចាំតែខ្ញុំចាប់បងឲ្យថតវីដេអូមួយ ថតអី ថតយើងលៀង form ពីតា អីយ៉ា លុយកប់ បើយើងឆ្លៀតអាហ្នឹងយើងត្រូវឆ្លៀត អឺចាប់នេះប្រម៉ូទអញ្ចឹងនេះខាច់លុយ ខែ ហើយណាសុំមកឈុតទេ អេសូមចាស់សូមចាស់ដឹង ឈុតថ្លៃណាម្ចាស់បងខ្ញុំទៅថតឡាយ The only one អូ bound ហ្វូវា by these chains. ឡឡឡអូហ្វូវាវាសួរយិនស៊ីនដែរ Yes បាទ ជីរ៉ ដាច់ម៉ែនេះខ្ញុំនេះទៅដល់ផ្ទះខ្ញុំបាត់ ហាបាជីឈូ ខ្ញុំកញ្ញាមកជួយអត់ដឹង ឈូការ៉កកាលា ឈូទៅបាទ ក្រកកលាបិទហើយ ហ្នឹងហើយបែន3មក តែ Hilda កន្លែងសល់ណា នៅឯសោះ Hilda សោះកលិត គីបយលេងបានគូសោះ យេដាកាលីសរ៉ូមើឌីមេ ពីនេះបើនិយាយពី role ដែលផ្អៀងនេះផ្អៀង role គីបយអាចលេងលឿនជាងទៅលើ JP បែនឈូឯង ហេ JP លើគាត់ chemistry មួយធីមល្អ តែ ដែរ commis ចង់ថាបើលេងលឿនជាងគីបយបាទតែ team chemistry JP ល្អជាងបាទ Come and join លូលណុក me in my dream world. នោះសោះអេសម៉ារដា អូ បែននេះ កូឡានមែន បែននេះអរេសោះអេសម៉េដែរយ៉ាងណា ខ្លាចលួនណាច់ បែននេះបែនអេសម៉េធំឥឡូវខ្លួនឯងនេះហ៊ានយកអេសម៉េអត់ព្រោះបើយកអេសម៉េវ៉ាឡែនអត់បាន experience ឡែនទេ ហ្នឹងហើយ បើសិនយកអេសម៉េតែបើយកគេយក Hilda គេយកហើយ ហើយតែ Esme គេ ឲ្យ ចាំ flex ចាំ flexible បាទណាមួយយីនស៊ីនមួយ CC គាត់មាន damage វាយទៅលើ Esme ផងបាទគាត់អត់បញ្ហាទៅខ្វល់ហ្មងដែរព្រោះកុំឲ្យតែចេញ lane slot ចេញគីមីអីបើក Esme ឲ្យគេអីហ្នឹងមិនធ្ងន់ណាបាទ Free Golan អាចលេងបានមួយ CC ទុកកាត់ត knock up យក knock up កាត់តយោយោ តែគ្រាន់តែបើសិនជាគាត់ pick Freya មួយទៀតវាអត់មាន surprise ឈូ ESM បប អ អត់យក ESM ឯងធ្ងន់ម្ដង Esme អត់ដឹង lane មួយណាណាយ៉ាតិចណា Esme នេះគេ flex បានណាមួយ Sora ដូរនេះបានណា អាន តោះ Valen ហ្នឹងយកទៅមិតអានបដិ អាន predict unpredictable ទេហ្មង យក fighter មកដែរមកយក Xbox មក Xbox ក៏អត់ចំណេញទេ iFrog តែ បើសុខចិត្ត Freya ក៏តំណងដែរនេះ Freya បណ្ដោយបញ្ចូល យូសង អឺ Alice So do be អូយូសងមែនណា ចំអីនេះអាណយ Fasha អត់ដាច់ អត់ទេ ជន់មិនដាច់ cover team នៅពេលដែលឈូតត last chain cover team cover team មិនមែន last chain ទេគឺ last chain បាទហើយតែដឹង LT Fasha ចាប់ជើងណា LT អាលីចាប់ជើងណា ណង Fasha ឈរបន្តមានដៃ skill ណង តិចអើលឈុលលេ Yes daddy រីរី កាប់តែម្ដង Yes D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  No D No D មិនដល់ណា Yes D No D ត្រានេះម្នាក់ម្យ៉ាងហើយប្រុស ហ្នឹងហើយ បាទម្នាក់ បាក់ ម្យ៉ាង បាក់ថាត្រាស់នេះ អូអា Double Fighter ចេះវាយស្មើដៃគ្នា40នាទីទៅឡើយ អូ Dangerous Grass ម៉ែភាសាអញមាន Happy Birthday អត់ Happy birthday កាកា Prepare for birthday song តែខែ2ថ្ងៃ10កុំភ្លេចជ្រាវ Seconds till បត់ហ្នឹង the enemy reaches the battlefield. ចឹងខ្ញុំពេលនេះខ្ញុំអត់នៅផ្ទះហ្នឹង ខលជ្រាវ All troops deployed. បាទធ្វើមួយគ្នាមក បាទគុំណែនេះ ជ្រាវ ជាមួយនឹងវគ្គទី Welcome to 1នៃ Mobile ជំនួបជួប Legends. គ្នា Lower Bracket របស់យើង round ទី1តែម្ដងអ្នកធ្លាក់នឹងបាន Top 7ដូចយ៉ាងកងក្រែតិកដូចគ្នាវាធីមយៈទាំងពីរ Greatness offer no immunity អូនែជាមួយនឹង Team Liquid PH លោប2លេងអាលីសទៀតហើយប៉ាំង Midland ផោគ្នាអស់ម្នាក់ពាក់កណ្ដាលធ្វើការជះមួយឡើងឈាមមកវិញមកកង់នេះក្នុងនេះ JP ចុចឈាមដូចគ្នាចំខាងក្រោម អាលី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  អាលីបាត់ឡែនខាងក្រោមពីលុត2បាទ អញ្ចឹងអូខេ experience land ទេ 9វគ្គជឿខ្ញុំថ្ងៃណា បាទតែលោកពីរនេះលេងល្អណាស់ពេលតែគាត់លេងអេលី យ៉ា បាទអេលីគាត់ cover មកឆ្ងាញ់ណា ធ្វើមិនធ្វើមក pick back សៀបាទ អូមក S1 បើឈូ S1 បើឈូយក defense យកមកគាត់ដល់គេផុសច្រើនជាងគេមកគ្រាប់មែនគ្រាន់តែ support S1 បើឈូគេដាក់មកគ្រាប់យក បាទ អាលីអំឡំតែងមិនអំឡំ fighter ទេ បាទអេអត់បាន recall អត់បាន recall នោះទេអាចនឹងអត់ភ្លេចទេពី JP តែមានការមកជួយទីក្នុងដែរពី Call TC អូយស្មាដៃគ្នាស្មាដៃគ្នា បាទ next គេលេង បើប៉ាងគេបាន លួចបានអត់មិញ បានហើយបានឃើញឡើងឈាមលើ lane អូខេទី boy ម៉ាច់ញ៉ាច់ញ៉ាច់ផាច់អត់ បងយកមកជើង warrior boot យកមកមកជើង Scott defense អូមិញមកនៅតើឯងនឹងបានបាទ Cal TC វិញតែមិនអីទេគាត់នៅសល់ជាមួយនឹង retribution ដដែល ជុំ mid lane free minion ឥឡូវ lane 2ស្មើទៅលេខរបស់យើងអត់បានប្រខេតដូចគ្នាវាយគ្នានៅនឹងយកតែម្ដង ដើមមកអូននេះជាងតំណងជាងមកមុន total នេះ បាទ S1 របស់ Keyboy គឺដាវធីវតា Keyboy គក់ឈឺណាឈូនេះអត់មានអាដាវធីវតាទេ clear lane យក level 4 បាទ3ស្មើយកតែម្ដងចាំងកលើមួយចាំងកលើក្បាលម្ដងដូចគ្នានងអាប់ជាប់ដល់ទៅពីរតែមិនមានអ្នកចាយ spam មិនមានអ្នកចាយឈៀបអស់ឈៀបតែទៅលើ JP បាទ Cal Farm យឺជាងកៃរីបាទដោយសារមាន keyboard អណយបាទអញ្ចឹង total នេះ fresh រៀងយូរកៃរីចំណេញជាងយកបានមួយ level ទៀតបងមួយ level លើ Cal TV ទៀត បាទធ្វើការស៊ីងបើឆាកច្បាស់យកម្ដង Keyboy គួរទៅគេ Keyboy ស្ទើរតែមិនគួរយកទៅដល់ទៅ JP សាជាម្ដងឡើងជាមួយនឹងឈាមសតតក្បាលទៅលើ KTC នេះគ្នាតែការក្រៅពីការព្រួតវាយយកទៅលើ Kyrie បាត់បង់ Kyrie ទៅ Midland មានការដូរដូចគ្នាជាមួយនឹង Sanji ខាងក្រោមបាត់បង់ Sanford ទៅទៀត បាទ 2ដល់1តែផល team liquid យក ដោយសារតែមិញ5 4អត់មាន Skylar ទេ សានជីមិញសានមិញលឿន ដែរ ផាច់ទិញវាយសានជីយកមក Oh my god ប៉ុន្តែក៏ការធ្វើបែបហ្នឹងវាញែកជាង fighter សានអត់ទៅវាយតែកែរីតែ បាទអូខេ let's go ចាំមើល Sanji នៅទៅជាងណាជះតែពីរស្គៀតែម្ដងបន្តដេញនៅក្រោយដល់លេខនេះគីបយដកថយបន្តលុត2ហ្នឹងហ្មងណា2បន្តចឹងហើយឲ្យកដោតកាន់លុត2មានការស៊ីងស៊ីងស៊ីង reset ស៊ីងបាត់ហើយវាយម្ដាយចុងក្រោយស៊ីងចេញមកវិញនេះគីមកដែរបាក់បាក់កជាមួយនឹងគីបយនៅវិញ បាទយូរពេកកន្លែងនេះគឺ team fight ដែលចាំជាយូរពេកតែជាធ្វើឲ្យសាន for retain មកវាយផ្ដាច់យកមកប៉ុន្តែក៏មិនជាការខាត់ មីលែនសាន់ប៉ះគ្នាមួយសាន់ស៊ីមួយសាន់ជី អូហែបអូគ្រីបមួយនៅក្បែរនោះដឹងអត់មើលទៅដឹងអត់បាត់នេះមិនមែនបាត់ទេមើលទៅឃើញដូចជាគួរจะដឹងដឹងហើយដឹងហើយដឹងហើយបាទនេះ hero គេ Lancelot ហ៎ Lancelot ខាល បាទការ spam បតង់ជាតែប៉ាម៉ា អបបម៉ា ណាប៉ប៉ាម៉ា បាទទៅធ្វើក្រងចោល បាទ ប៉ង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 បែ3បន្តជាមួយនឹងសាន់ជីបាទខាងលើ Spider ជាមួយនឹង Kyrie ហើយជាមួយនឹង JP ឃើញ Kyrie តែមិនមានអ្នកមកថែម damage អីទេគាត់ថានឹកពេកណាចង់ដឹង Kyrie ពងធ្វើអីឡើយហ្នឹង បាទនាទីទី4 2ទល់នឹង2 kill តែបណ្ដោះតថចេញមក19វិនាទីទៀត។ សំខាន់ spell អាចនឹងមានពេញវិញអត់ជាមួយនឹង spell របស់ខាង មួយជើងនេះតបានហើយបាន Fasha មកហើយមួយជើងនេះអាចបាននេះខ្ញុំដែរប្រជ្រះជាមួយនឹង rotation ធ្វើការទៅយកជាមួយនឹង Skyla អត់តន់ បាទគេដឹងដែរគេដឹង float ទេ តតកន្លែងនេះក៏បោកបាក់បោកដែរឆ្ងា ក្នុង យពេក trend បាទក្នុង trend ណាមួយគាត់ចាំព្រោះណាមួយតថននៅក្បែរនេះ បាទ Skyla ដល់ចូល team fight Skyla បើក double យោយោដែរទេអត់បើកទេទុកចាប់ជើងទៅលើ Kyle TZ បាទ បាទចឹងយក CC មកបានចាប់ជាមួយនឹង Lancelot ដូចគ្នាយកនេះមិនដឹងមុននេះក្នុងណាសានយកជាមួយនឹង Ultimate មកឈប់តែម្ដងពី Sanford ជាមួយនឹងទៅជាណាមាន Sanford មាន San G មាន San មាន San អស់ San ច្រើនណាស់មែនដែរបាទបងហែបនឹងអាប់ចោ3តបជើងប៉ាំងម៉ាំងញ៉ៅទៅ Skyla Skyla ចាយ flick តែជាម្ដាយបើកដល់យើងដល់ថយនេះក្នុងណាកណ្ដាលពេលដែលនៅខាងក្នុងជាប់ជាមួយនឹងលុត2លុត2អណយវាយដល់ប៉ុងចូលពី Solo Key ដល់បាត់បង់ជាមួយនឹង Keyboard មួយជាមួយរ៉ូម៉ាដល់ជាមួយនឹង Sanford ទៅវិញ បាទមិនទៅចូល fail ចឹងពី Sanford កាប់គាត់គួរតែ sell flick sell ulti លេងថថលនេះចំណេញជាងសម្រាប់គាត់ បាទ Mana Sanford Mana San G DC San Z បាទបាទថថលបាទចាំមើលមើលថថលយកបានអត់អេខាល់ទីស៊ីអូ free បាទហ្វាសាបន្តប៉ងប៉ងប៉ងអត់បានទេទៅទៅវិញជាមួយនឹងការវាយលេរ៉ូបាត់បង់ទៅលើ Kairi បាត់ហើយអញ អាមិនយ៉ាម៉ា ចំ Kairi ទៅមួយរឿង បាទ team fight លប៉ាត់លប៉ាយទៀតហើយបាទតែវគ្គនេះគួរប្រយ័ត្នតិចទៀតគួរប្រយ័ត្នមួយ CC ព្រោះ CC នៅពេលដែលគាត់ចេញ CH បាត់គឺអាចមាន damage គ្រប់គ្រាន់ បាំង JP បាទនិយាយតតពីមាត់ផងបង បាទ Kairi ទៅមួយរឿងចាប់ជើងជាប់តែ2 skill ជាប់នៅនឹងកន្លែងបាត់ហើយជាមួយនឹង Sun សុំគេត្រែតទៅត្រែតមករហូត បាទ វាយសតហ្នឹងវាយអត់ចាញ់ដៃហ្នឹងអីហ្នឹង ត្រែតទៅត្រែតមកបាទមួយដូរមួយដូរមួយសងមួយសងមួយពេញបាទ នេះអឺ CH បាត់តែ team ទី2 Yes Skyla គឺគាត់អាច solo kill ទៅលើ SMA បានដូចគ្នា Yes បាទ2-1នៅខាងលើបោកដាច់ឬក៏មិនដាច់ជាមួយវត្តមានរបស់ Sun G និង Sun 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 ទូអូយក Skyla ទៅបាត់ហើយបាទអូហែពេច្រឡំដោយសារតែឃើញវាយថាបាន HP បាទមិន Sun Sun ទូអូ sorry បាទណា បាទកន្លែងនៅខាងក្រោមអូហែបកាក់លែនជាប់យកតែម្ដងហើយក៏ទៅដេញរំខានទៅលើខាល TC ដែរបាទពីលុប2ខាងលើបុកដាច់ Tier 1បាត់ហើយ free Tier 1បាត់ហើយណាហ៊ានទៅបាទតាមការកាក់ពីនេះ អូសាទីហ្វាសាតំណងបាទ rotation លឿនណា Turret has been destroyed. Skyla តនហ៊ាន all in C Harbor តែគាត់ទិញបើជើង defense មកជីកសិនកុំឲ្យគេបញ្ញគាត់ជាប់យូរពេកមិញ អញ្ចឹងហ៎ បាទ បាំង បើងមួយជើងវាយ keyboard ទៅមើលវាយ keyboard ទៅតែម្ដងបាត់បង់ keyboard មួយទៀតបាទបោក keyboard ផ្ដាច់ខាងលើអាចនឹងមានការ surprise ទៅលើ Kyrie Happy birthday Kyrie Happy birthday Kyrie Prime Proy ឡារយព្រាមកតង់អត់ដាច់នៅទេប្រែកន្លងពពករឿងផ្ទះរឿងផ្ទះទេតែជួបជាមួយនឹងលុតពីវាយលុតពីទៅមើលវាយយក boost តែខ្វះតែផ្សេងចុងក្រោយមិនខ្ចីយក RT ដកថយយកតែម្ដងពី Sanford ទៅអស់ហើយ ចប់អាលេងទៅអស់ អស់ អឺ លេងវិញ បាទតែមួយជើងមកពី JP Hello Kyrie ប៉ាំង អត់មានតតបង អញ អេអូហែប បាទមានណាក់មានភ្លេងមានអីអត់ទាត់ដូចគ្នាស្ដាយយកតែមែនទេ អេលុបពី នៅចង់បាន Kyrie បន្តទៀតតែយ៉ាងណាជាមួយនឹងខាងក្នុងលុត2វាយ1-3យកតែម្ដងមួយជើងទុកគ្នាយ៉ាងបោកជាមួយនឹងលុត2គ្នាកាន់តែច្រើនឡើងឈាមកាន់តែច្រើនខ្មែរកូពីជាមួយនឹងសានតែមិនមានអ្វីដូចគ្នាងាកទៅខាងក្រោយប៉ាំងបោកបាត់ជាមួយនឹង ខាលយក JP អូហែបនៅក្រោមវាយមួយទល់នឹងស្មើតែម្ដងជាមួយនឹងជ័យកវីសយកបានជាមួយនឹងសាស៊ីមិនក៏ចឹងជាមួយនឹងការចូលវាយម្ដងខាងក្រោយតតយក free ពីខាទីស៊ីយ៉ាងកូនស្វែងរកជាមួយនឹង Kyrie រកគឺក៏មិនឃើញគណៈពេលរំលងលុត2ចូលវាយជាមួយនឹងបោះខៀវ level 10ទៅនឹង level 12 free retribution ចូលវាយជាមួយនឹង Hero យកជាមួយនឹង Keyboy អេយកអេយកតែម្ដង បាទអូនិចនៅតែ team fight លប៉ាត់លប៉ាយដដែលយកតែម្ដងបាទអត់យល់ សានជីក៏បានមកដល់ Skyla មិនសង្ឃឹមរត់ទេ4-1ខ្ជិបមកពកកោះមកក្រោយបាត់បង់ Skyla បាត់ទៅហើយ ចុំអីចឹងវិញអូខេហែកម្ដងមួយម្ដងមួយ បាទខាងលើ JP JP ពងនៅចិត្តជាមួយកៃរីកៃរីរីខលរួចទេចាំតែខាទីស៊ីឡើងទៅស៊ីតែម្ដងខាទីស៊ីជាមួយនឹងវត្តមានរបស់ JP បុកអាទីឈុំមកក្រោយឬត្រីដែរទេវាយដៃធម្មតាម្ដាយទៅម្ដាយមកម្ដាយទៅម្ដាយមកបត់កកបាត់ខៃរីជាលើកទី3បាទកកាស៊ីជាមួយរបស់ខំដល់ទៀតនេះខ្ញុំណែដកថយជាមួយលុត2គណៈពេលដែល free ឬត្រី free វាយយកជាមួយរបស់ខំបន្តទៀតពីខាទីស៊ី 3-0 បាទដូចខ្ញុំនិយាយចឹង9វគ្គ3ដងប៉ុន្មានកូនកូន បាទ traffic នេះល្អពី team ទាំងពីរតែអូនិចមានអារម្មណ៍ថាអូនិចក៏រៀង fail ជាងច្រើន ប៉ែបាទដាក់3បន្តអត់មានធ្វើអារម្មណ៍ស្មើទេមានតែវាយ form យកតែម្ដងមីនីមានគ្រាប់អត់បាន form ទេ 8នាទី lead 3K ឡតទី1ម្នេះភាគរយច្រើនមែនតើនៅ team Liquid ในការយកបានណាបើសិន Liquid យកឡតទី1នេះបានយកបាន tier 2ទៀតអាចឡើងដល់5ទៅ 6K យ៉ា JP ឃើញមកហើយប៉ុន្តែមានអ្នកមកអត់មានអ្នកមកនោះទេ នៅខាងលើនោះ មើល Skylar បាទវាយសានជីនឹងមើលសានជីមាន flick ណាសានជីមាន flick ណាសានជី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 បិះនឹងស៊ីចានបាត់ហើយតែក៏មានកំណត់ពីអូហើយដៃមេនៅក្នុងគោលលែមួយជើងទាត់បើម៉ាំងញ៉ៅសាត់បតចូលទៅហើយលើជាមួយនឹងការដាក់ផ្ទះបាត់បោសានស៊ីជាមួយនឹងក្របដៃសានបតបន្តជាមួយនឹងសានជីប៉ះជាមួយនឹងអូហែ Oh my G មានអារម្មណ៍ថាសានវគ្គនេះ performance ដូចឲ្យគេចាប់ស្រួលបាទ JP ស្រួលចាប់គាត់ដល់ហើយបាទចឹងលៀមលៀមការលេខ3គេ បាទបើកមកនេះព្រះវាយហ្មង mid lane ហ្នឹងវាយហ្នឹងហ្មងវាយនៅហ្នឹង mid lane ហ្នឹងហ្មងអូយរត់លេរួចហើយឈរ recall ទៅតែម្ដង lead 4K2 12ទល់នឹង6 kill ងត់អឹបមួយឡតមួយនេះអាចនឹងបញ្ចប់វគ្គនេះបានដែរទេឬក៏ពីរឡត Onyx Indonesia មើលទៅ fan នឹងបានហូអត់ទេនៅក្នុងវគ្គ lower bracket around world នេះផងដែរ Team Liquid ហាក់បីដូចជាកាយសាហាវព្រៃផ្សៃយកតែមែនតែនហើយ ចាហាវឯហ្នឹងគេហៅចាហាវឯ ណូ lead Kairi 3 level បាទ តុបបានឬបាន ត្រីបាននេះ បាទដែរមែនទេចាំឡតទៅខ្ញុំសៀន តាមពិតសានគាត់អត់យក Purify ទេ គាត់គិតថាគាត់ back line ហើយណាមួយអាងមាននេះដឹង copy skill JP Sanford ឈូល្អដែរ JP ឈូយកមែនទាំងអស់ Red team turret has been ទៅនេះក៏មក destroyed. ថាបាត់តតអីមើល យ៉ាងតែគាត់លេង keyboard គាត់លេងជាលបាន ផែផែទៅពី skill ទៅលើកៃរីដាក់ឈីបពាក់កដែល បាទ copy skill មកពីសាន បាទសាននៅកន្លែង skill របស់សាន Ford ដដែល over មកចំណេញជាងលោកអូយ តើខមើល knock up ទាត់ខុសទៅបាត់ទៅហើយបាទបាល់បុកជាមួយនឹងមង្គលទី3អ្នកទាត់យកតែម្ដងដោយសារទាត់ទៅចាប់ជាមួយនឹងប៉ូតូលីបៀកាប់សម្រាប់ចាក់ទៅលើ Skyla ខាងក្នុងអាភ្លេចរត់យកតែម្ដងរត់ក៏រួចទៀតជាមួយនឹងលួនពេចាប់គេចូលទៅកាន់ខលទីស៊ីទៅគេអាចនឹងចេញដែរទេ បាទ បាទ ងត់អឹប Team turret ឡត់ឡត់ទេ has been destroyed. បន្លត់ 8K បាត់ហើយបាទ farm flat 8K ណា Go spam មានមីនណាបញ្ចប់ហើយបាទវាយមីតយកហ្មងអត់ខ្វល់ខ្ជិបគីបយវាយមើលគីបយនឹងហៀដាមានដាមកណាចេញមកក្រៅវិញពីសានហ្វតអស់ជាពាំងជាមួយនឹងប៉មដូចគ្នាមកឡត់លេងមួយមួយសិន ខាងក្រោមខាងក្រោមខាងក្រោមធីបាទក្រោមផង PH Meta គេលេងលឿនពេកគេលេងមួយមួយ នេះណាគីបយអឺ អែនងាវសេងចាក់បុកក្បាច់ដើរទៅជិនវាយដល់បើបុកបាត់បង Skyla 3ដងបាត់ចូលក្រុមមួយកៃរីបាត់ហើយដៃ3 family បាទគីបយទៀតនៅដៃ3 15 បាទបើសិន4ឯងលិត2 2 11នាទី15ទល់នឹង7 8.6K នៃការនាំមុខរបស់ Team Liquid វគ្គទី1មួយនេះគឺគៀបកាត់គាត់មែនទេ បាទបន្តបន្តមីនៀនបន្តខាងក្រោមខានស៊ីពុកឆ្លងមួយហ្វមខានស៊ីម៉ូតអីយ៉ាអឹមសម័យនេះចង់មនុស្សទៅអនុស្សាវរីយ៍នៅបាទការបុក ultimate ដកថយប្រែប្រយឡារយស្ព្រា មិនឃើញខាងស៊ីចាក់ smooth មែន អែមទៅអនុស្សាវរីយ៍នៅហ្នឹងឡយណាអត់គេប្រចាំងសវ័យគីកូឃើញសៀបយូរយូរមនុស្សទៅអនុស្សាវរីយ៍នៅ Oh my god bro ឡតទី2មួយនេះមកទៅអូនគាត់ត្រូវតែជិះពីបើសិនជាឈរតុបគឺមានតែចាំចាញ់ឯវគ្គនេះគាត់ធ្វើត្រូវធ្វើអ្វីមួយយ៉ាងដើម្បីឆ្កឹះនៅក្នុងវគ្គមួយនេះជាមួយនឹង Team Liquid បាទអ្វីដែលខ្ញុំឆ្ងល់សម្រាប់ traffic ពី Onyx គេចេញជាមួយ lane slot ទៅតែ slot ទី4ក៏សម្រាប់យក Hilda ណាអត់សល់ឈួរ JP ទេ Happy អូយ បាទសុខចិត្តលេងអញ្ចឹងទាំងអត់មាន hero ណាចាប់ខោទីស៊ី ចូល អត់មើលសានជីហត់ទៅឯងហត់ទៅឯងបងមកវិញ Surprise birthday fan Happy birthday fella ច្រឡំ skill surprise birthday មិនដាក់ skill នេះទៅបែរថាចាប់ទៅមើលទៅដល់អត់ស្រួលមកវិញ មកវិញហ្នឹងហើយមិនហត់ចូលទៅបាត់ហត់ទៅបាត់កហ្នឹងហើយអត់មានជួហ្វាយហ៎ គេចាំនៅក្រុមស្មៅនេះពីរនាក់រេរេតោះបើដេកមក analyst និងអឺ caster យើងថាម្ល៉េះនេះដាច់ឬក៏មិនដាច់ ដាច់ ដាច់ 10K ដាច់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  10K ធ្ងន់ណាស់ គីបយអត់មានធ្វើអីចេញផងហ្នឹងទៅយក Hilda គីបយ និយាយទៅគាត់ចង់យក balance flexible អញ្ចឹងគាត់សម្រេចចិត្តយក Hilda ធ្វើ roamer មកពេលហ្នឹងមានឱកាសយកឈូដែរ ហ្នឹងហើយ អត់យកឈូ អត់យក two បាទ knock up មួយជើងពើងទាត់ភ្លេចកបោ knock up វាយយកម្ដងល្អមែនតើពី JP បានមួយនឹងគីបយចាប់ជើងពីលោតពីអត់ខ្វល់បន្តក៏មិនឈឺវាយក៏មិនឈឺនេះក្នុងដែរសានគីឆោតថែមល្បោយបានបោជាមួយនឹងលោកពីបាទទៅហើយមិនសង្ឃឹមកាត់ឡតនៅក្រុមសង្ឃឹមកាត់តឡតាអីអត់បញ្ហា no problem កាត់តនទេ កាតនកាតនកាតន20 second បន្លត់ទី ការតន់ឈ្មោះយកឥឡូវតាមផ្លែបាយទឹកលក់កា តែ flick ពី JP Sanford អត់មាន flick បាទ ទេ មីនីក៏បានដល់សត្វគូ Super មីនីអាយ៉ាទៅទៀតជាមួយនឹង Sanji style ចូលទៅដល់ឲ្យជាមួយនឹងការឌឺគ្នាផងដែរដើម្បីគេជ្រុលវាយជាមួយនឹងគាត់ដាច់ជាមួយនឹងប៉មបន្តយកទៅលើសានសានយក Alti នៅគេចេះ Alti គឺតាម blame ឡំវាយផ្ទះវាយជាមួយនឹងមនុស្សមួយជើងគាត់ប៉ៅមួយទៀតដូចគ្នាផងដែរជាមួយនឹងការ retreat វាយផ្ដាច់ជាមួយនឹង Skylar 4ដងទៅលើ CC CC នេះដល់តែមិនចេញទៀតទេ4ដងហើយសែវទៅអ្នកដាច់ច្រើនច្រើនគេលេងលេរ៉ូដដែលហើយម្នាក់4ដងដៃ4 family អត់បុកអត់ចូលទេ គេដកទៀត គេទៅអត់ timing នៅពេលដល់ឡតមកតែនៅតែច្រើនពី 10K ចុំអូនិចមានថ្ងៃហ្នឹងដែរណា មកសុំកាមេរ៉ាទូចមកមើល Ultra Fan មកគាត់ពងឆ្កឹះចកដៃចកជើង វាអត់បាញ់ទេព្រោះមានបានហូបផង ណែពងឆ្កឹះចកដៃចកជើងពងភ័យ មិញគេថតអឺ fan របស់ហ្វីលីពីន អូនិចមានភាពហ្នឹងដែរ ពី 10K នេះមើលហើយ បាទ យ៉ាត់អេតគ្រប់មួយវាយទៀត 10K បង្កើតក្រុមមួយមក Top 10 places in Jakarta និយាយលេងគេគេនៅតស្រាប់ថាអូនិចបាទស្អែកដល់ជួបឲ្យយីងអីអេខាងស្អែកច្រឡំបែវលុតពីចោះផ្ទះបតែតើឲ្យ JP យកទៅគេចាបើគេបោខ្ញុំទៀតស្តុកលាជាងតែបាយដែរជាមួយនឹងសានលុតពីគាត់គេក៏បានគេខ្ជប់ជាប់3មួយជាមួយនឹងសានហ្វនវាយដល់ម្ដងលុតពូលុតនឹងអាតែជាមួយនឹង Kyrie Recon មកតែជាមួយនឹង Keyboard ប៉ុន្តែ Skylar has no way home like a Spider-Man រៀបជាមួយនឹងការវាយជាមួយនឹង Milan វាយផ្ទះវាយផ្ទះ Recon វាយមួយលើស៊ីលុតពីមួយសិននេះណាឲ្យលុតពីវាយចេញជាលុតមួយវិញបន្ទាប់តែខ្លាចទៅជាលុតហ្វងមកហើយបាទទៅជាលុតហ្វងខូចឡើងឈាមលុតពីដកថយតពេលលៀនអយកទៅមែនដែរជាមួយនឹងការព្យា អីយ៉ា អូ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  អត់ទេវាយដាច់ ឆាដនខាឆាដនខាឆាដដាច់ទៅវិញនេះខ្ញុំណាវាយចៃហ្មងវាយចៃហ្មងវាយចៃហ្មងសាប់ជាមួយនឹងមនុស្សវាយជាមួយនឹងផ្ទះលេងប្លែមឡំប្លែមឡំបាក់ផ្ទះតទៅបានចេញនៅវគ្គទី1បានទៅលើធីម Liquid PH បាទការបញ្ចប់វគ្គមួយនេះហាក់បីដូចជាលឿនមែនទេការយក Hilda មកលេងនៅក្នុង early ក៏ជាការចូលព្រៃគឺមិនអាចជាខាត់ខាំងជាមួយនឹង KTC ឲ្យខ្លាំងបាននោះទេព្រោះដោយសារតែ hero វ៉ាវ។